សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកខ្លាំមើលការបោះឆ្នោតព្រួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងថ្កោលទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายៗនោះក្រុមអ្នកវិភាគអំពាវនាវឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជៀសផុតពីទណ្ឌកម្មទាំងនោះចលនទីនសការីយ៉ារាយការណ៍ព័ត៌មាននេះអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងដំណាក់ដំណងអន្តរជាតិអះអាងថាកម្ពុជាមិនអាចអភិវឌ្ឍដោយគ្មានជំនួយនិងកម្ចីពីបរទេសបានឡើយលោកអែមសវណ្ណរាមានប្រសាសន៍ថាបើសិនជារបបលហ៊ុនសែនមិនកែប្រែស្ថានភាពនិងវិលមកគោរពគោលការណ៍ប្រជាធិបតេយ្យទេនោះប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសឯកោនិងហុំព័ទ្ធសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមិនខុសពីប្រទេសផ្ដាច់ការមួយចំនួនដែលអាមេរិកដាក់ទណ្ឌកម្មនោះឡើយយើងជួបប្រចាំបច្ចុប្បន្នភាពគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំក្នុង1000លានដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពិគ្រោះយោបល់យើងហៅ CG តាមស្មារតីទីក្រុងព្រីតក្នុងប៉ារីសតែបន្តខ្ចីឲ្យបណ្ដាប្រទេសទាំងអស់នោះគឺជាទេពច្រើនពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏ប៉ុន្តែប្រសិនបើគេបិទទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាលែងខ្វះឬក៏ត្រូវការត្រឹម1000លានអាចខ្វះច្រើនជាង1000លានដុល្លារបាទមកទោះបីជាមកទល់ពេលនេះមានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសរីជាក្រុមមេដឹកនាំមានចរិតបែបផ្ដាច់ការនិយមរួមមានរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃបានប្រកាសគាំទ្រការបោះឆ្នោតដល់ចម្រងចម្រាស់នេះយ៉ាងណាក្ដីក៏ប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជប៉ុនជាដើមខកចិត្តនឹងមិនទទួលស្គាល់ការបោះឆ្នោតបែបនេះឡើយប្រទេសលោកសេរីទាំងនេះកំពុងពិចារណាដាក់វិធានការបន្ថែមទៀតរួមមានវិធានការទណ្ឌកម្មផងដើម្បីឆ្លើយតបទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយសារប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌រាជអាសាភិបអឺរ៉ុបដែលមានសមាជិក28ប្រទេសវិញធ្លាប់បានប្រមៀលលហ៊ុនសានជាច្រើនសាររួមទាំងក្រោយបំពេញបេសកកម្មស្វែងរកការពិតរយៈពេលមួយសប្តាហ៍នៅកម្ពុជាកាលពីដើមខែមិថុនាថានឹងចាត់វិធានការលើរបបនេះសហភាពអឺរ៉ុបរំលឹករបបលហ៊ុនសែនថាជំរើសចុងក្រោយគឺគ្មានអ្វីក្រៅពីពិចារណាដាក់ទណ្ឌកម្មរួមមានការដកអនុគ្រោះពន្ធផ្នែកនាំចេញសម្ភារបំពាក់នោះទេប្រសិនបើរបបលហ៊ុនសែនមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញទេនោះរីឯសហរដ្ឋអាមេរិកវិញក៏បានដាក់ទណ្ឌកម្មទៅលើមន្ត្រីរបបលហ៊ុនសែនជាបណ្ដាហើយដែរថែមទាំងប្រកាសបង្កទ្រព្យសម្បត្តិនិងមិនអោយមន្ត្រីទាំងនោះជន់ទឹកដីអាមេរិកទៀតផងឆ្លើយតបទៅនឹងបញ្ហានេះលោកហ៊ុនសែនធ្លាប់បានប្រកាសនៅមុនពេលបោះឆ្នោតថាលោកមិនខ្លាចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចអ្វីឡើយលោកអះអាងថារបបរបស់លោកអាចដឹកនាំប្រទេសដោយខ្លួនឯងបានអ្នកខ្លះសង្ឃឹមទៅលើការបង្កក់ទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេសសូមជ័យគឺទៅខ្ញុំរុញហើយណាយគឺទៅដើម្បីរកឲ្យឃើញថាមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសរឹបខ្ញុំរុញហើយណាយរឹបទៅវាមិនបានប៉ះដល់ប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់ទោះបីជាយ៉ាងនេះក្តីរបបនេះហាក់ប្រយ័ត្នប្រយែងមិនហ៊ានបបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មបែបនេះឲ្យឆាប់ឆាប់ដូចមុនទៀតឡើយអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលលោករងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យប្រញាប់ដាក់ទណ្ឌកម្មលើរបបលោកទៀតដែរឬយ៉ាងណាបើសិនជាលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មឲ្យបានឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយវិនិយោគិនដែលកំពុងបោះទុនវិនិយោគនៅកម្ពុជាបច្ចុប្បន្នច្រើនជាងគេនោះគឺចិនក្រៅពីនេះទៀតរបបក្រុងប៉េកាំងក៏ជាខ្នងបង្អែកដ៏សំខាន់របស់លោកហ៊ុនសែនដែរក៏ប៉ុន្តែនាយកប្រតិបត្តិអង្គការ Conference លោកលបញ្ញាមានប្រសាសន៍ថានៅពេលសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបលហ៊ុនសែនហើយនោះគឺអ្នកជំនួញរបស់ចិនកំពុងវិនិយោគនៅកម្ពុជាក៏នឹងអាចដកខ្លួនចេញពីកម្ពុជាវិញដែរចិនជួយអញ្ចឹងទៅដើម្បីជួយឧត្តមគតិខាងគ្រប់គ្រងយូរអង្វែងប្រទេសគឺវាមានបញ្ហាត្រង់ថាតើណាមានវិបត្តិសេដ្ឋកិច្ចមានបញ្ហាសេដ្ឋកិច្ចគេមិនចំណេញគេដកអាវិនិយោគអស់ហ្នឹងហើយព្រោះអ្នកដែលធ្វើកិច្ចការទាំងអស់ហ្នឹងគឺទៅខាងមូលធននិយមទាំងអស់ហ្នឹងគឺគ្រាន់តែថាមូលធននិយមនៅចិនអីទៅវាមានតំណែងជំរុញអីទៅវាអាចមានអន្តរាគមន៍ពីរដ្ឋអស់ប៉ុន្តែมันប្រកាសថាតការខាតរបស់គេទេអញ្ចឹងហានិភ័យខ្ពស់ណាស់នៅពេលណាដែលយើងអត់មានគេហៅថា credibility ឬក៏ការជឿទុកចិត្ត
ในเรื่องปัญหาเศรษฐกิจนี้คือท่าอาจมีปัญหาประชมให้การประชมนี่ประบาดนั่งปั้นประมาณมือนะแต่ตาเวียกรมรัฐทมปนาอันนี้คือปัญหาอาจพอปะพอคลั่งนะพวกยังกู้ปิดเน็ตมือได้นะในเรื่องนี้เป็นในโดยลายยังตกใบเมียนทนเทียนทอมมาเชียร์ตรอตรงประเทศปัจจัยจงข่อยในตรอตรงเหมือนเช่นนั้นโดยสายโดยสาได้ห้องปอดเศรษฐกิจยังเอง กรมในเวทเพื่อเลือกลางท่าระบบโลหิตสายหนึ่งระวิบัติการแต่งทนโทไทม์เกียร์กลายปีบาลกาดรัฐาภิบาลทำไมประธานกรมการดังนวมระบบโลหิตสายประมาณ3สัปดาห์มาวันนี้เพิ่งไปสำคัญเลยจำนวนหนึ่งกุมใจระบบบอร์เต้ระบบกรมหงเพ็งรายการจำนวนปีบอร์เต้ประมาณเชียร์มวยปอนเลียนดอลลาร์สหรัฐอเมริกาในใบดาบมันไทม์เลือกกันจับทวิกาเจียดขนมกาอภิวัตประเทศกลายปีนี้เตี้ยมีบัตรสังคมจลนาเงือบบาบอประชังในระบบโลหิตสายก็ดังไอเงือบโชว์ลางได้ได้ในเวทเพื่อเลือกเชียวที่
បនយោបាយវិញនៅនីតិចុងក្រោយដោយសារតែការហុំព័ទ្ធសេដ្ឋកិច្ចជំទឹះនិងការភ័យព្រួយពីចលនាងើបបះបោឡើងហើយរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវតាមគោលការណ៍ប្រជាធិបតេយ្យឡើងវិញខ្ញុំទីនសាការីយ៉ាអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីសហគមន៍ខ្មែរនៅអាមេរិកក្រុងធ្វើបាតុកម្មប្រឆាំងវត្តមានលោកហ៊ុនសែនដែលអះអាងថានឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិលើទឹកដីនៃសហរដ្ឋអាមេរិកនាពេលខាងមុខនេះអ្នកវិភាគយល់ថាបាតុកម្មនេះនឹងធ្វើឲ្យអន្តរជាតិកាន់តែខ្វល់ខ្វាយពីបញ្ហាកម្ពុជាចលនតាំងសតដារាយការណ៍អំពីរឿងនេះប្រធានចលនាយុវជនគណៈបក្សសង្គ្រោះជាតិលោកហ៊ីងសុកសានដែលបាននិរទេសខ្លួនពីកម្ពុជានិងកំពុងរស់នៅសហរដ្ឋអាមេរិកអះអាងថាលោកក៏ដូចជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកផ្សេងៗទៀតគឺបានត្រៀមខ្លួនរួចជាស្រេចហើយដើម្បីធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែននៅលើទឹកដីនេះលោកបន្តទៀតថាបាតកម្មនោះគឺក្រុមបាតកោស្រ័យទៀមទាននិងលើកបដានៅពីមុខទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កតែម្ដងគោលចម្បងគឺយើងមួយប្រឆាំងវត្តមានគាត់ពួកយើងបដិសេធការបោះឆ្នោតខ្លាំងខ្លាយហើយអញ្ចឹងនាយករដ្ឋមន្ត្រីឬក៏រដ្ឋាភិបាលតែកើតចេញមកពីការបោះឆ្នោតខ្លាំងខ្លាយហ្នឹងក៏យើងអត់ទទួលស្គាល់ដែរដូច្នេះអានោះទី1ទី2គឺយើងចង់ប្រាប់ទៅសង្គមអន្តរជាតិរូបភាពជារូបភាពឲ្យឃើញថាគុំទទួលស្គាល់ថាបាល់ហ៊ុនសែនមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិរូបនេះអះអាងទៀតថាក្រៅពីការធ្វើបាតកម្មក្រុមបាតកោក៏នឹងយកញត្តិទៅដាក់នៅអង្គការសហប្រជាជាតិដើម្បីស្នើឲ្យអង្គការសហប្រជាជាតិគុំទទួលស្គាល់របបក្រុងភ្នំពេញដែលកើតឡើងក្រោយការបោះឆ្នោតខ្លាំងខ្លាយកាលពីថ្ងៃទី29ខែកក្កដាចំណែកពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកម្នាក់ទៀតលោកវីហេងឲ្យអាស៊ីសេរីដឹងថាលោកនឹងឆ្លៀតពេលចូលរួមធ្វើបាតកម្មនោះដែរបរិយាវ័យចំណាស់រូបនេះយល់ឃើញថាបាតកម្មនេះគឺជាសារមួយប្រាប់ទៅដល់របបលោកហ៊ុនសែនថាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកមិនទទួលស្គាល់ថាលោកហ៊ុនសែនជាអ្នកដឹកនាំស្របច្បាប់របស់កម្ពុជានោះទេការធ្វើបាតកម្មប្រឆាំងហ៊ុនសែនមានផ្ដាច់ការកម្ពុជានឹងនៅអង្គការសហជាជាតិបើខ្ញុំមានលទ្ធភាពខ្ញុំមិនទៅទេទោះបីខ្ញុំមានចំណាស់ចាស់វ័យណាស់ហើយនឹងក៏ដោយព្រោះខ្ញុំអ្នកស្រឡាញ់ប្រទេសជាតិខ្ញុំមិនដែលឃើញប្រទេសខ្ញុំមានអ្នកដឹកនាំអាក្រក់អស់ថ្នាក់នឹងទេក្មួយកាលពីដើមខែសីហាលោកហ៊ុនសែនបានជំរុញទៅក្រុមអ្នកច្បាប់នៃរបបរបស់លោកឲ្យប្រញាប់បង្កើតរដ្ឋាភិបាលថ្មីឲ្យបាននៅដើមខែកញ្ញាខាងមុខព្រោះលោកអះអាងថាលោកត្រូវបានអញ្ជើញទៅចូលរួមក្នុងកិច្ចប្រជុំសំខាន់មួយចំនួននៅទ្វីបអឺរ៉ុបហើយនៅថ្ងៃទី25ខែកញ្ញាខាងមុខលោកនឹងទៅចូលរួមកិច្ចប្រជុំនៃមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កសហរដ្ឋអាមេរិកថែមទៀតលោកហ៊ុនសែនថែមទាំងនិយាយឌឺដងទៅឲ្យពលរដ្ឋខ្មែរនៅបណ្ដាប្រទេសទាំងនោះឲ្យត្រៀមធ្វើបាតកម្មប្រឆាំងនឹងរូបលោកថែមទៀតផងខ្ញុំនឹងទៅអង្គការសហវិទ្យឲ្យណែនមើលអ្នកថាបន្តទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គការតកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហប្រជាជាតិគឺជាទីកន្លែងទោះបីណាហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហប្រជាជាតិហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅធ្វើទៅតាក់ទងទៅនឹងការព្រមាននៃការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនាពេលខាងមុខនេះត្រូវបានអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាការទៀមទាណាមួយគឺជាសិទ្ធិសេរីភាពរបស់ពួកគេក្នុងការមិនពេញចិត្តអ្វីមួយប៉ុណ្ណោះប៉ុន្តែលោកទៀមទាឲ្យមានការគោរពច្បាប់របស់សហរដ្ឋអាមេរិកអ្នកណាំពាក្យរូបនេះអះអាងថាមានការតវ៉ាប្រឆាំងនឹងវត្តមានលោកហ៊ុនសែននិងមិនធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកហ៊ុនសែននិងមុខមាត់របស់ក្រុងភ្នំពេញលើឆាកអន្តរជាតិនោះឡើយមិនជារឿងធម្មតានៅសង្គមប្រជាធិបតេយ្យវាតែងតែមានការសង្កត់មតិសម្លេងភាគតែងតែប្រឆាំងនឹងវាតែងតែមានហើយវាមិនបានមានការចាប់អារម្មណ៍អីគួរឲ្យចម្លែកទេបាន
ប៉ុន្តែអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូយល់ឃើញថាការធ្វើបាតកម្មនេះគឺមានឥទ្ធិពលដែលធ្វើឲ្យអន្តរជាតិឬសហរដ្ឋអាមេរិកកាន់តែចាប់អារម្មណ៍ពីស្ថានភាពនយោបាយនៅកម្ពុជាការតវ៉ាប្រឆាំងនេះវាមានឥទ្ធិពលប៉ុន្តែវាគ្មានសិទ្ធិភាពសម្រាប់រដ្ឋាភិបាលទេអញ្ចឹងបើសិនបើខាងអ្នកគ្រប់គ្រងនៅប៉ាកម្ពុជាក៏ព្យាយាមធ្វើការបាតកម្មប្រឆាំងនឹងវត្តមានលោកហ៊ុនសែននៅសហរដ្ឋអាមេរិកវានឹងបានឆ្លុះបញ្ចាំងពីរឿងមួយដែលសំខាន់គឺធ្វើឲ្យសហរដ្ឋអាមេរិកក៏ដូចជាប្រទេសលោកខាងលិចហ្នឹងគេចាប់ផ្ដើមចាប់អារម្មណ៍រឿងខ្មែរយើងតាមជំនន់អញ្ចឹងក្រោយព្រឹត្តិការណ៍បោះឆ្នោតដ៏ចម្រូងចម្រាសកាលពីថ្ងៃទី29ខែកក្កដាបណ្ដាប្រទេសនិយមប្រជាធិបតេយ្យនិងក្រុមប្រទេសប្រចាំលោករួមមានសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបអូស្ត្រាលីនូវែលសេឡង់បារាំងនិងចក្រភពអង់គ្លេសសុទ្ធតែបញ្ជាក់ចំហត្រង់ៗសម្ដែងការខកចិត្តនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជាដោយចាត់ទុកថាការបោះឆ្នោតនោះមិនអាចជឿទុកចិត្តនិងមិនអាចទទួលយកបានឡើយព្រោះខ្វះការប្រកួតប្រជែងដោយស្មោះត្រង់និងត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតរីឯសហរដ្ឋអាមេរិកក្រៅពីការសម្ដែងការខកចិត្តខ្លាំងបច្ចុប្បន្នក៏កំពុងពិចារណាអំពីជំហានបន្តបន្ទាប់តាមរយៈការពង្រីកបន្ថែមទៀតនៅបំរាមទិដ្ឋាការនិងការដាក់ទណ្ឌកម្មផ្សេងៗខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington ចលនានាងជាទីមេត្រីតាក់ទងទៅនឹងបណ្ដឹងក្នុងដំណើរការបោះឆ្នោតវិញម្ដងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចលើកលែងការផាកពិន័យពលរដ្ឋ5នាក់រស់នៅខេត្តកំពតតកតោនឹងការធ្វើយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់មានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកើយិតឡាយសួងសារ៉ាន់និងម៉មសុធីក្នុងសេចក្តីប្រកាសព័ត៌មានរបស់កោជបកាលពីថ្ងៃទី10ខែសីហាបង្ហាញថាការសម្រេចការលើកលែងផាកពិន័យនេះកោជបរកមិនឃើញថាអ្នកទាំង5នាក់ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេតាមពិតគឺម្ចាស់កញ្ញានេះឈ្មោះនាងចម្រើនជាអ្នកបង្ហោះហើយមានជំទប់ទី2ឃុំបឹងទុកស្រុកទឹកឈូមកពីគណៈបកកណ្ដាលអំណាចគឺអ្នកស្រីមូលសុខុមអះអាងថាជាម្ចាស់កញ្ញានេះឈ្មោះនោះការសម្រេចលើកលែងការផាកពិន័យអ្នកទាំង5នេះគឺក្រោយពេលដែលកោជបបានរងការរិះគន់ខ្លាំងពីក្រុមអ្នកច្បាប់និងសង្គមស៊ីវិលដោយសារប្រធានកោជបលោកស៊ីប៊ុនហុកកាលពីថ្ងៃទី8ខែសីហាបានសម្ដែងចោទប្រកាន់អ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតនៅឯខេត្តបាត់ដំបងចំនួន3រូបក្នុងចំណោម5រូបដោយផាកពិន័យជាប្រាក់10លានរៀលនិង5លានរៀលក្នុងលិខិតចុះថ្ងៃទី8ខែសីហាក្រុមប្រឹក្សាជំនុំជម្រះនៃកោជបបានសម្ដែងផាកពិន័យនឹងជំនុំជម្រះពលរដ្ឋ5នាក់នៅក្នុងខេត្តបាត់ដំបងនោះគឺមិនបានយកមេត្រានៃច្បាប់ណាមួយមកសំអាងទេគឺសំអាងលើប្រវត្តិនៃការបោះឆ្នោតលោកស៊ីប៊ុនហុកអះអាងថាមូលហេតុដែលចាប់ប្រកាន់ដោយសារតែយុទ្ធនាការម្រាមដៃស្អាតបានចេញឥទ្ធិពលដល់អ្នកចេញទៅបោះឆ្នោតធ្វើឲ្យសន្លឹកឆ្នោតនឹងបានការមានរហូតដល់ទៅជាង 8% ប៉ុន្តែសង្គមស៊ីវិលនិងក្រុមអ្នកច្បាប់រិះគន់ការចាប់ប្រកាន់របស់កោជបថាបានអនុវត្តខុសទាំងនីតិវិធីនិងបបិទសិទ្ធិសេរីភាពពលរដ្ឋខណៈដែលគ្មានច្បាប់ចែងលោកនៅនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើហេតុអ្វីបានជាក្រសួងទេសចរគ្រោងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមនោះសូមលោកនៅនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណចលនានាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានតកតលនឹងលទ្ធផលនៃការបោះឆ្នោតនៅឡើយទេគណៈបកផ្នែកឈប់ក្រប្រកាសមិនទទួលយកលទ្ធផលឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហគមន៍អឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះគឺជាភាសាលួងចិត្តអ្នកគ្រប់គ្រងគណៈបកកុំឲ្យមានការខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលវិញថាគណៈបកទាំងអស់មានសិទ្ធិសម្ដែងមតិចាន់លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះអគ្គលេខាធិការគណៈបកផ្នែកជប់ក្រលោកស៊ិនវណ្ណរិទ្ធប្រាប់អសីសេរីតាមទូរស័ព្ទក្រោយសន្និសីទសារព័ត៌មាននៅថ្ងៃទី10សីហាថាការប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតនេះដោយសារគណៈបកសង្កេតឃើញថាដំណើរការបោះឆ្នោតឆ្នាំ2018ប្រព្រឹត្តទៅមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យព្រោះមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌គ្មានតម្លាភាពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យលោកស៊ិនវណ្ណរិទ្ធឲ្យដឹងទៀតថាគណៈបកផ្នែកជប់ក្រសង្កេតឃើញថាដំណើរការបោះឆ្នោតគណៈបកកាន់អំណាចបានបំផុតបំភ័យបង្ខំឲ្យពលរដ្ឋមន្ត្រីរាជការទៅ
កត់ត្រឹមថ្ងៃទី13ខែមករាគណៈបកកម្មាធិការគណៈបកកម្មាជប់ក្រក្នុងចំណោមគណៈបកទាំងបីនេះគណៈបកចំនួន2បានប្រកាសត្រៀមប្រមូលអ្នកគាំទ្រធ្វើបដកម្មប្រឆាំងលទ្ធផលបោះឆ្នោតស្របពេលដែលគណៈបកផ្នែកជប់ក្រមិនទាន់មានគម្រោងធ្វើបដកម្មទេប៉ុន្តែនឹងដាក់របាយការណ៍ស្ដីពីការបោះឆ្នោតដល់ជំរងចម្រាស់នេះជូនទៅសហគមន៍មរុបនិងសហគមន៍អន្តរជាតិចំណែកប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខឹមវាសនាប
ដែលបានចូលរួមក្នុងការបោះឆ្នោតរបស់គណៈបកផ្សេងៗគ្នាមកចំណែកការលើកឡើងពីការមិនទទួលស្គាល់លទ្ធផលបោះឆ្នោតរបស់គណៈបកមួយចំនួនលោកហងពុធាយល់ថាគ្រាន់តែគណៈបកខ្លះធ្វើឡើងដើម្បីបញ្ជាបញ្ហាជាមួយអ្នកគ្រប់គ្រងតែប៉ុណ្ណោះព្រោះគណៈបកទាំងអស់បានចុះកិច្ចសន្យាទទួលយកលទ្ធផលបោះឆ្នោតជាមួយគយជបរួចមកហើយ ការជំរុញឲ្យតទៅនេះអានឹងបានយើងយកចិត្តទុកដាក់ខ្លះគាត់នៅទីតាំងនេះដើម្បីយើងចិត្តអ្នកគ្រប់គ្រងបាទទីអាចជិះរឿងមួយទៀតអ្នកកំពុងមានខ្លួនរបស់យើងឯកសារគោលនៃអសនេះនៅជារឿងបោះឆ្នោតបានយើងបាត់ចុះអញ្ចឹងទាំងគណៈនឹងការគ្រប់គ្រងបន្តប្រទេសចំនួនដល់ក៏កាន់តែលឿនហើយយើងយកអានឹងយកមកពិចារណានៅទីនេះប្រធានអង្គការតម្លាភាពកម្ពុជាលោកព្រៀបកលដែលធ្លាប់ដាក់សមាជិកខ្លមើដំណើរការ បោះឆ្នោតកុំប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017សង្កេតឃើញថាការបោះឆ្នោតឆ្នាំ2018មានភាពចម្រុងចម្រាសជាងឆ្នាំ2017លោកព្រៀបកលបញ្យល់ថាតាមគោលការណ៍ច្បាប់គណៈបកទាំងអស់មានសិទ្ធិសម្ដែងមតិបង្ហាញពីគោលជំហររបស់គណៈបកចំណែកឯកការដាក់របាយការណ៍ទៅសហគមន៍អន្តរជាតិលោកព្រៀបកលយល់ថាមានប្រសិទ្ធភាពកម្រិតណានោះគឺវាអាស្រ័យលើប្រតិកម្មពីស្ថាប័នទាំងនោះតែមានមតិទៅមានការឡើងពីទស្សនៈពីគ្រប់គ្រងជាងចាំម
ពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាំពាក្យកោចបលោកហងពុទ្ធីឲ្យដឹងថានៅថ្ងៃទី11សីហាកោចបនឹងប្រកាសលទ្ធផលបណ្ដោះអាសន្នហើយកោចបទុករយៈពេល72ម៉ោងឲ្យគ្រប់គណៈបកនយោបាយប្តឹងប្រសិនបើផុតរយៈពេល72ម៉ោងមិនមានការប្តឹងទេនឹងត្រូវចាត់ទុកជាលទ្ធផលផ្លូវការខ្ញុំបាទធនធារោអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោន ចាឡូននាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 11,720 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង 11,241 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចាឡូននាងជាទីមេត្រីតេតិននឹងការតវ៉ារបស់កម្មករនៅក្នុងវិស័យកាត់ដេរវិញម្ដងកម្មករកម្មការនីជាង200នាក់នៅរោងចក្រជូលីអផារ៉ែលក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបិទផ្លូវជាថ្មីទៀត
ដើម្បីទាមទាររោគដំណោះស្រាយបន្ទាប់ពីពួកគាត់នាំគ្នាឈរនិងដេកយាមនៅខាងមុខរោងចក្ររោងចក្រដំណោះស្រាយចិត្តកន្លះខែហើយដោយសារតែការរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រចាំមន្ត្រីក្រសួងកាងារសន្យាថានឹងរោគដំណោះស្រាយឲ្យនៅថ្ងៃសុខសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងកាងារកំពូលកុហកកម្មករតទៅទៀតសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះ កម្មករោងចក្រជូលីទទួលឲ្យមន្ត្រីក្រសួងកាងារពន្យល់ការរកដំណោះស្រាយឲ្យកម្មករឲ្យបានលឿនព្រោះការពីថ្ងៃទី10សីហាម្សិលមិញនេះដល់ថ្ងៃកម្មករត្រូវបើកប្រាក់ខែនិងដល់ថ្លៃបង់ថ្លៃបន្ទប់ជួលបង់លុយការជំពាក់ធនាគារនិងថ្លៃកូនសិក្សាកម្មការិនីម្នាក់អ្នកស្រីប៉ាន់សាវ៉នឲ្យដឹងថាការពីព្រឹកថ្ងៃទី10សីហាកម្មករបានទូរស័ព្ទទៅសួររកដំណោះស្រាយពីមន្ត្រីក្រសួងកាងារតែធ្លាប់សន្យាថាដោះស្រាយជូនកម្មករន
កម្មករូបនេះឲ្យដឹងថានៅពេលដែលទូរស័ព្ទទៅសួររកដំណោះស្រាយកម្មករបានប្រមានថានឹងនាំគ្នាបិទភ្លៅប្រសិនបើនៅមិនមានដំណោះស្រាយចំណែកមន្ត្រីក្រសួងកាងារឆ្លើយប្រាប់វិញថាសមត្ថកិច្ចនឹងចាប់ខ្លួនអ្នកដែលបិទភ្លៅអ្នកស្រីប៉ែនសវណ្ណបន្តថានៅម៉ោងប្រមាណ 1 រសៀលកម្មករបានស្រុះស្រួលគ្នានាំគ្នាបិទភ្លៅហើយប្រសិនបើមានការចាប់ខ្លួនគឺសូមមកចាប់ខ្លួនពួកគេទាំង 270 ចាក់តទៅទៀតក៏មិនឃើញមានដំណោះស្រាយអ្វីដែរយ៉ាងទៀតម្ចាស់បន្ទប់ជួយឲ្យនោះវិញបានរករឿងកម្មករបណ្ដាហើយឬមិនទាន់បានបង់ប្រាក់ថ្លៃជួលបន្ទប់កម្មករថានៅប្រហែលម៉ោង 3 រសៀលមន្ត្រីក្រសួងកាងារបានចុះមកសម្រុបសម្រួលឲ្យកម្មករបើកផ្លូវវិញដោយសន្យាថានឹងបើកពេលដោះស្រាយជូននៅថ្ងៃសុក្រសប្ដាហ៍ក្រោយ ខាងនេះថ្ងៃដល់ពេលអត់មានលុយឲ្យខ្វាយទៀះគេណាមួយសូមរៀនសុខសាលាសូមខ្វាយទៀះផងឥឡូវមិនដឹងរកវិធីណាទេកម្មករអត់មានធ្វើអាំងលើលុយប្រាក់ខែឥឡូវចាំរកទៅធ្វើការណាអូវាមិនជាប់រត់ទេពូបើថាខ្ញុំយើងវាម្ដងមកលុយនេះពូតាដូចយើងនឹងថឹងសោះកម្មករបន្តថាប្រាក់ឈ្នួលខែកត្តាដែលរោងចក្រជូលីនៅជំពាក់កម្មករគឺចន្លោះពី 250 សង្គមសម្រាប់កម្មករនៅឡើយទេកម្មកររោងចក្រនេះបានផ្ទុះការតវ៉ាក្រោយពេលដែលដឹងថាតកាយជនជាតិកូរ៉េខាងត្បូងបានចងកសម្លាប់ខ្លួននៅក្នុងផ្ទះជួលជិតរោងចក្រនៅកំឡុងថ្ងៃបោះឆ្នោតកាលពីចុងខែកក្កដាកន្លងទៅនេះកាលពីថ្ងៃទី 6 ខែសីហាក្រុមកម្មករបាននាំគ្នាតវ៉ាបិទផ្លូវម្ដងរួចមកហើយមូលហេតុនៃការបិទផ្លូវកាលនោះកម្មករអះអាងថាដោយមិនឃើញមានសមត្ថភាពភាគីពាក់ព័ន្ធ ចុះអន្តរាគមន៍រកដំណោះស្រាយឲ្យកម្មករបន្ទាប់ពីបានបិទផ្លូវពេលនោះបានបន្តិចកម្មករអះអាងថាមន្ត្រីក្រសួងកាងារបានចុះមកជួបកម្មករនិងសន្យាដោះស្រាយជូននៅពេលដែលកម្មករបើកផ្លូវវិញតែមិនបានសន្យាកំណត់ពេលជាក់លាក់នោះទេបុគ្គលិករដ្ឋបាលរោងចក្រជូលីអផារ៉ែលម្នាក់ឈ្មោះឈឹមសុភាពត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីថាក្រោយតែកែស្លាប់អ្នកគ្រប់គ្រងរោងចក្ររត់ចោលរោងចក្រក្រុមរដ្ឋបាលបានសម្រេចប្រគល់ការង
កហេងសួរបានទេកាលពីថ្ងៃសុក្រទី10ខែសីហាអគ្គលេខាធិការសម្ព័ន្ធសហជីពកម្ពុជា ACTU លោកម៉ៃសុភ័ក្ត្រាជំរុញឲ្យមន្ត្រីក្រសួងការងារពន្យារការដោះស្រាយជូនកម្មករហើយកុំសន្យាភូតកុហកកម្មករព្រោះការសន្យាចង់គេចវេះមិនព្រមដោះស្រាយនេះមិនមែនជាមធ្យោបាយល្អហើយកម្មកររងគ្រោះនឹងបន្តការតវ៉ាចំនួននឹងអូសបន្លាយសហជីពរូបនេះយល់ថាការសន្យាឲ្យកម្មករស្ងប់ចិត្តហើយមិនព្រមដោះស្រាយបញ្ហាគឺជាការអនុវត្តខុសពីអនុសាសន៍របស់មេដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែនព្រោះនឹងរដ្ឋបាលនយោបាយរដ្ឋមន្ត្រីគាត់មានប្រសាសន៍ថានឹងជំរុញឲ្យមន្ត្រីគ្រប់ថ្នាក់ប្រាំអនុវត្តដល់ដៃដល់ជើងដើម្បីប្រជាពលរដ្ឋដើម្បីកម្មករដើម្បីមន្ត្រីរាជការទាំងអស់កម្មករបានឲ្យដឹងបន្ថែមទៀតថាពួកគាត់កំពុងត្រៀមវិច្ឆ័យមុងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រនៅពេលដែលម្ចាស់ផ្ទះជួលបណ្ដឹងចេញព្រោះពួកគេមិនទាន់មានលុយបង់ថ្លៃបន្ទប់ជួលបន្តកម្មកររោងចក្រទទូចឲ្យលោកហ៊ុនសែនចេញអន្តរាគមន៍ព្រោះពួកគេតវ៉ាចិត្តកន្លះខែហើយនៅមិនទាន់ឃើញមានដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងកាងារខ្ញុំបាទជាជំនាញអាស៊ីសេរី Washington ចាតតើនឹងកម្មកកម្មការនីនេះដែរកម្មកនៅរោងចក្រខេត្តស្វាយរៀងព្រមចូលធ្វើការវិញហើយកាលពីថ្ងៃទី10ខែសីហាបន្ទាប់ពីធ្វើការរោងចក្រព្រមផ្ដល់ប្រាក់ឈ្នួលនៅថ្ងៃឈប់សម្រាកទៅបោះឆ្នោតនិងផ្ដល់លក្ខខណ្ឌការងារមួយចំនួនទៀតចៅលោកសនច័ន្ទរដ្ឋារៀបការព័ត៌មាននេះភាគីកម្មករនៅថ្វាយរោងចក្រសញ្ញាលដែលស្ថិតនៅក្នុងឃុំកដៀងរីស្រុកស្វាយទាបខេត្តស្វាយរៀងបានព្រមផ្សះផ្សាគ្នាហើយកាលពីថ្ងៃទី10ខែសីហាក្រោយពីកម្មករប្រមាណ 1,400 នាក់ផ្ទុះការតវ៉ាទាមទារលក្ខខណ្ឌការងារនិងទាមទារកម្ចីការប្រាក់ឈ្នួល
ขนมลองเปปุเกชุบสมระเตบอชนาทประเทศมันตีการเงียแคสไฟเรียงโลกฮาบุนทีเอาอาซีสไรดังท่าดำนางกรรมกรและดำนางกรมหนบ้านชุบจอจากนี่เตระคณีต่างสรงเนวิลีมองดับปรกกายปิดไทยดิดับใครเสียหานุให้กรรมกรกบันจูปรมโจทย์ฝึกการตั้งปิดปรกได้ลงมาจัดทางกิจปรมเปลี่ยนนุมีจำนวนดับปรามจำนวนรวมมีเพคีกรมหนปรมประดับประชนูจุนกรรมกรในจุดจัดได้จะบอชนาทกายปิดไทยดิมาเพย์บรมใบดับไทยดิซัมสับใครกระดาสรอบตามการประกาศระบบกระทรวงการเงียเพคีตั้งปีปรมปริ้งคณีท่าการฝึกการบรรทายมองจะโชว์ตะลึกโกกาสมาจัดนึกมีการบังคับบังคับให้ขมิ้นการกุมกวนกรรมกรนำมาขมิ้นการกิบสังกัดหรือกรรมกรนำมาแนนุลายเลือปีนี้เพื่อกี่ตั้งปีโปร่งปริ้งเนื้อท่าเรศาจำนวนพลัดพอลเนื้อดายให้การในกรรมกรนำมาเนี่ยฝึกมาดอจำนวนโกดายกรมหุ่นมันเตรียมประมิ้นหรือมันชุบกรรมกรนาตีได้กรมหุ่นนั่งรบวิธีสาดระเบียบโรงเรียนกรรมกรอยู่จัดนู้อพยิมฝึกบานดอโกดายครั้งนู้กรมหุ่นกบังประดอทับยอดสิ้นสิ้นดอกกรรมกรพองได้ยิ่งยิ่งทางทางสำคัญการได้จำนวนมูลยึดด้วยกรรมการอะไรนี่แต่กฎเมียนใจพวกให้จังกฎตรงทางสมัครใครสมจะบับมังไงยังโดยตาไปบนนั้นใจพวกโดยตาตกประชูนั่งทับยาวสิ้นสิ้นจุนก่อนจังกรมหุ่นก็วิจารณ์มาไปก็ยุลปลอมทางแบบเมียนใจพวกจับใบใครลานไปเอาจากบนตีปัวมาไทยมาไงยังตื้อโดยระดับตุกประชุมวันนี้ตลอดมาวิ่งตื้อฝั่งฮันก็ในหลายๆคัดเป็นนัดตกเพียบไทยกับซาปีนตีแปดมาฝั่งฮันกระมนอันนั้นก็ยุ่งโยงเนียนยันต้นต้นคืนนี้ลูกฮาบุนทีมันจะได้ทากรมหุ่นโรงจับเซมซิตีในครองแทสไฟเรียงบานอันวัดตามสกเดปการะบบกระทรวงการเงียบานตรมเทิร์ดดูชนะโลกสังคมท่าในเมืองกามาโกปตุกาตอวาตีโรเตอาซีสไรมันต้อนไอ้สมการเป็นเจ้ามันไทม์ปีดำนางกรรมกอเนื่องดำนางรงจะบานในลอยตีการปิดไทยดีดับใครเสียหามันซ่อนไม่ดีมุ่นเชื่อมดอดดำนอสไรนี่กรรมกอประมาณมีปอนบัวเลยเนี้ยบันโตวานบุกรงจะเซียนยาหรือจะไปใบไถจะปิดไทยจะประมาณปีใครเสียหามกบันโตปีโปเกบันดังทากาชุบสมราจะไปปีไทยตัวบอชนาทเตระบานรงจะกัดประแขขยมซอนจารธาอาซีสไรเอริกาปีรอดนี้วอชิงตันจำนวนในนิจตีเมตรัยสถานนี้ตามร้านกัมพูตักตุลเลในขนมคายจำนวนใบมีนกัมพูตักเลือปีกาประกาศสันหรือปรองประหยัดขนมนู่นเป็นสถานนี้ตุลเลเมกงขนมคายสตึงไตรตุลเลเมกงขนมคายกัมพูจามนั่งสถานนี้ตักตุลเลบาสะก่อคายสถิตในขนมคายกันดาลปฏิบัติปวารมีในกาบชีก็ปีกัมพูตักจำนวนประจำทางไงติดดับคายสีหาระบอกระทรวงทุนทิ้งตักนั่งโอโตในยุบมันเจาะทาสถานนี้ตุลเลเมกงสตึงไตรตักมีนกัมพูรับบิ๊กจัดสบายใหม่ตนเลมีกงกับปุงจ้ามตักเมียนกับปูล้างดอกดับพรำกบีมาภายประมปีใหม่นึ่งตนเลบัสสะก่อแค่ตักเมียนกับปูประมปีกบีหกสประมาณรีไอสถานีตนเลมีกงกระเจมีนกับปูตักมาภายมุ้ยกบีการสบายใหม่ได้จัดดอกกำรัดประกาศไอพรองประหยัดขนมกับปูมาภายปีใหม่ตามกาบเชียก้อกับปูตักตนเลแตงนี้นึ่งมันต่อหอกล้างนึกนรยะเปรี้ยปีใบทั้งไงตีดอันยาท่อเนตาอัมพิวเนื้ออัปราชีบรอดได้รองกาปะปัวปีตักจำนวนนี้อาบันตอปรองประหยัดขปูจีบิเซยกจัดตกดะเมื่อท้ายตอมโกนใจตุยๆบังกาครูสนับเซ็งๆได้เยอะทาหัดจารุนันยิงสิตีเมตรัยลงในนิ้วเติบบานสนับบอลเมียนประจำทั้งไงระบบอาซีสไรใส่เช่นกรณีวอชิงตันสหรัฐอเมริกสมลงในนี้รงจำสนับสิไดรีกาเซ็งๆเตี้ยในการไปทีมสายระบบเยอะในเปย์บันไตติดนี้ลูกนันยิงกัญญาเนี่ยสนับสิตีเมตรัยในขนมกาบสายจีบันตอตะเตียดนี้ยังขยมเมนสกเรเรกาสดายังปีแนะนำพิวติสจอในแคดเซียมเรียบบารอมบัดบองกางเงได้สากระทรวงติสจอปราบปัจจัยกับเจียจุ่มนูมนูจนจิตดามเพื่อติดในแคดเพื่อไอซานตอนจะอายปีพอปะปอในกาอภิวัตดาวเพื่อเรียกตักพเนจอัตไตตะยุติจนปีกามวยกรัวซาในแคดกัมปอดกัมปงเพคคลวนเรื่องกิจเจ้าทาคลวนบอมพอยโปรัดจับใดให้ในจองกรรมวิธีลูกนันเนียงหลังบ้านสนับปอร์เมียนมันจบสมันเจอลูกนันเนียงสนับการสายระบายยังขยมได้เมียนจีบันต่อติดเตียดโดยต่อตือสักใดรีกาพฤษดาลงในเงินกิติเมตรัยแนะนำพิโยติสจอในดับวันประสาทอังโกขัดเซมเรียบกรุงนอมคเนตาวาประชังนังกำรงระบอกกระทรวงติสจอ
ដែលក្រុងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមអ្នកនាំភ្ញៀវអះអាងថានៅពេលដែលក្រុមហ៊ុននេះបើកដំណើរការនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការរកចំណូលរបស់ពួកគាត់នៅតំបន់ប្រាសាទអង្គរបាទលោកទីនសាការីយ៉ារាយការណ៍អំពីព័ត៌មាននេះក្រុមអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបសម្ដែងការព្រួយបារម្ភថាប្រសិនបើក្រសួងទេសចរអនុញ្ញាតឲ្យក្រុមហ៊ុនដំណើរការម៉ាស៊ីនបោប្រែស្វ័យប្រវត្តិនោះនឹងធ្វើឲ្យអ្នកប្រកបរបរនាំភ្ញៀវទេសចរនៅតំបន់ប្រាសាទបុរាណខ្មែរជាច្រើនអ្នកនឹងត្រូវបាត់បង់ការងាររបស់ខ្លួនជាមិនខានអ្នកនាំភ្ញៀវទេសចរតំបន់ប្រាសាទអង្គរវត្តខេត្តសៀមរាបលោកជាតិតង់ហាន់ឲ្យដឹងកាលពីថ្ងៃទី9សីហាថាមួយរយៈចុងក្រោយនេះពួកគាត់មិនសប្បាយចិត្តទេនៅពេលដឹងថាក្រសួងទេសចរនឹងអនុញ្ញាតឲ្យក្រុមហ៊ុនក្នុងស្រុកមួយដំឡើងឧបករណ៍បោប្រែស្វ័យប្រវត្តិដែលរៀបរាប់ពីជីវប្រវត្តិនៅប្រាសាទអង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់នោះមគ្គទេសចររូបនេះអះអាងទៀតថាក្រសួងនឹងមិនផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅតាមខេត្តសៀមរាបនោះទេនឹងធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អ្នកប្រកបរបរបោប្រែជួលភ្ញៀវទេសចរជាមិនខានដោយសារភ្ញៀវទេសចរនឹងជប់ជួលពួកគាត់បកប្រែដូចមុនទៀតហើយបើក្រសួងដាក់អញ្ចឹងក្រសួងរើសកាយមិនទៅស្អីយ៉ាងហេតុអីមិនដាក់អូឌីយ៉ូគ្រប់ភាសាទាំងអស់បណ្ដោយទៅហើយបែរទៅជាឲ្យគ្នារៀនកាយហើយទៅជាមិនផ្ដល់ការងារឲ្យធ្វើមិនផ្ដល់ការឲ្យគ្នាអញ្ចឹងវាជារឿងអាម៉ាស់មួយបំផុតសម្រាប់ក្រសួងទេសចរយើងហាក់បីដូចជាដំណើរការនឹងឆ្ពោះទៅរកភាពធ្វើឲ្យប្រជាជនរវាងក្រុមហ៊ុនទេសចរហើយនឹងអ្នកខាងរុស្ស៊ីខាងទេសចរជាមួយនឹងក្រសួងទេសចរវាអត់ត្រឹមត្រូវទេវាសុទ្ធជារឿងមួយដែលខុសឆ្គងយ៉ាងធ្ងន់ធ្ងរបំផុតចំណែកមេគទេសចរនៅតំបន់ប្រាសាទអង្គរវត្តម្នាក់ទៀតថ្លែងថាពួកគាត់រស់នៅពឹងផ្អែកទាំងស្រុងទៅលើរបរនាំភ្ញៀវទេសចររកប្រាក់ដើម្បីដោះស្រាយជីវភាពគ្រួសារដូច្នេះពួកគាត់មិនគាំទ្រឲ្យក្រសួងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បោប្រែដោយស្វ័យប្រវត្តិចេញខាតគេសម្រាប់ចាក់ឲ្យភ្ញៀវគាត់មិនបាច់ចាំជួលកាយទេគាត់ទៅប្រើប្រាស់អានោះដោយផ្ទាល់ខ្លួនឯងគាត់នឹងទៅជួលពីរែងក្រុមហ៊ុនហ្នឹងទៅគាត់ដើរមើលដោយខ្លួនឯងដោយមិនបាច់ចាំត្រូវការមានរទេះបោប្រែហើយគាត់ទេហើយគាត់ជួលតែកង់ plan ឬក៏រមាក់ឲ្យជាងទៅហើយគាត់អាចស្ដាប់បានដោយខ្លួនឯងគេបោប្រែតាមនឹងស្រេចសម្រាប់ខ្ញុំព្រួយបារម្ភខ្លាំងក៏ប៉ុន្តែខ្ញុំមិនដឹងថាធ្វើម៉េចដើម្បីឲ្យយើងអាចនិយាយលើទៅដល់ប្រសូងឬក៏អ្នកជាពលនឹងតើតើនឹងបញ្ហានេះអគ្គនាយកដ្ឋានទេសចរនៃក្រសួងទេសចរលោកណែតសមុទ្រមានប្រសាសន៍យ៉ាងខ្លីថាខាងក្រសួងមិនបានដឹងពីការបង្កើតក្រុមហ៊ុនបកប្រែភាសាស្វ័យប្រវត្តិនេះទេមិនដឹងព័ត៌មាននឹងមកពីណាបងបាទបើថាក្រសួងធ្វើគឺក្រសួងចេញជាសេចក្តីជូនដំណឹងមានត្រាក្រសួងមានអីអានឹងចាំយកផ្លូវការបាទនេះគាត់ទៅលឺថាអត់ដឹងទេខ្ញុំអត់ដឹងដែរទោះបីជាយ៉ាងនេះក្តីខាងតំណាងមគ្គទេសទេសចរនៅខេត្តសៀមរាបសូមមិនបញ្ចេញឈ្មោះអះអាងថាក្រុមហ៊ុនក្នុងស្រុកមួយឈ្មោះអង្គរអូឌីយ៉ូបានសាកល្បងប្រើឧបករណ៍នេះរួចមកហើយម្យ៉ាងទៀតក្រុមហ៊ុននេះក៏ត្រៀមដាក់ដំណើរការជាផ្លូវការដើម្បីជួលឲ្យភ្ញៀវទេសចរនៅប្រាសាទអង្គរវត្តក្នុងពេលឆាប់ឆាប់ទៀតផងតំណាងសមាគមមគ្គទេសចររូបនេះអះអាងថាការបង្កើតឧបករណ៍នេះពិតជាបានប៉ះពាល់ដល់អ្នកបោប្រែនាំភ្ញៀវទេសចរនៅប្រាសាទបុរាណខ្មែរប្រកបមែនព្រោះឧបករណ៍ថ្មីនេះមានតម្លៃថោកជាងជួលមគ្គទេសចរព្រោះមានតម្លៃប្រមាណជា3ដុល្លារប៉ុណ្ណោះក្នុងមួយខែដំបូងតែនិយាយទៅទីផ្សាររាល់ថ្ងៃហ្នឹងប្រទេសយើងឥឡូវរីកចម្រើនខាងបច្ចេកវិទ្យាអញ្ចឹងទេខ្ញុំបានសួរដែរថាបើសិនជាយើងអត់បង្កើតតើវាមានបញ្ហាអីបើកុំឲ្យមានបង្កើតទៅប៉ុន្តែខាងមួយចំនួនគេថាបើសិនមិនបង្កើតក៏គេអាចបង្កើតតាមនៅក្នុងទូរស័ព្ទដែរព្រោះយើងហ្នឹងបច្ចេកវិទ្យាស្ងាយវាទំនើបណាអញ្ចឹងទេខ្ញុំយល់ថាវាមិនគួរឲ្យមានបង្កើតបើចំហអញ្ចឹងទេបើកណ្ដាប្រកាសចំហអញ្ចឹងវាប៉ះពាល់ហើយតាមបុតិកដើម្បីណាភ្ញៀវដឹងតគ្នាលោកបន្ថែមថាឧបករណ៍ថ្មីនេះអាចបោប្រែបាន14ភាសាដូចជាភាសាអង់គ្លេសបារាំងនិងភាសាចិនជាដើមហើយក្រុមហ៊ុនក៏គ្រោងនឹងបើកដំណើរការជាផ្លូវការនៅដើមឆ្នាំ2019ក្រុមអ្នកនាំភ្ញៀវទេសចរខេត្តសៀមរាបលើកឡើងថាក្រុមហ៊ុននេះអាចដំណើរការទៅបានដោយសារមានការអនុញ្ញាតពីក្រសួងទេសចរហើយពួកគាត់ក្រុមនឹងធ្វើបាតកម្មប្រសិនបើក្រសួងនៅតែបន្តអនុញ្ញាតឲ្យក្រុមហ៊ុនដំឡើងឧបករណ៍បោប្រែបែបនេះនៅថ្ងៃខាងមុខប្របាយការណ៍ក្រសួងទេសចរឲ្យដឹងថារយៈពេល4ខែដើមឆ្នាំ2018កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង2លាននាក់គឺកើនឡើងប្រមាណជា 13% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017ក្រសួងរំពឹងថាកម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជា 6.24 លាននាក់នៅក្នុងឆ្នាំ2018និងប្រមាណជា 7 លាននាក់នៅឆ្នាំ2020អ្នកនាំភ្ញៀវទេសចរដែលមានបទពិសោធន៍ប្រមាណជា 20 ឆ្នាំនៅតំបន់ប្រាសាទអង្គរវត្តអះអាងថាកំណើនទេសចរនេះភាគច្រើនជនជាតិចិនចំណែកអ្នកទេសចរអឺរ៉ុបជប៉ុននិងសហរដ្ឋអាមេរិកជាដើមបានថយចុះហ
ហើយកំណើននេះមានតែអ្នកមានលុយនិងមានអំណាចនិងក្រុមហ៊ុនទេសចរបរទេសទេដែលទទួលបានប្រាក់ចំណូលពីភ្ញៀវទេសចរប្រទេសទេសចរចិនភ្នាក់ងារមានក្រុមហ៊ុននាំភ្ញៀវទស្សនានៅតំបន់ទេសចរនៃខេត្តសៀមរាបប្រាច់មុខចំណែកឯប្រក្រីក្រនិងអ្នកប្រកបរបរតូចតាចនៅតំបន់ប្រាសាទអង្គរវិញបានបោះបង់អាជីវកម្មខ្លួនជាបណ្ដាបណ្ដាហើយដោយសារតែរកប្រាក់ចំណូលមិនបានដោយកាលពីមុនខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ី
លោកនាងជាទីមេត្រីជនជាតិដើមភាគតិចជាង10អំបោនៅខេត្តចំនួន5រួមមានខេត្តមណ្ឌលគិរីព្រះវិហារស្ទឹងត្រែងត្រចេះនិងខេត្តរតនគិរីបាននាំគ្នាប្រារព្ធទិវាជនជាតិពិភពលោកលើកទី24ឆ្លុះបញ្ចាំងលើការបំលាស់ទីនិងចំណាក់ស្រុករបស់ជនជាតិដើមភាគតិចដែលកើតឡើងគួរឲ្យព្រួយបារម្ភពួកគេសង្កេតឃើញថារឹសគល់ដែលនាំឲ្យកើតមានករណីនេះដោយសារការអភិវឌ្ឍមិនបានគោរពច្បាប់នឹងមិនបានពិគ្រោះយោបល់ជាមួយសហគមន៍មូលដ្ឋានឲ្យគ្រប់ជ្រុងជ្រោយបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅខេត្តភាគឦសានបានថ្លែងពីបញ្ហាប្រឈមមួយចំនួននៅក្នុងទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិដែលប្រារព្ធឡើងនៅខេត្តមណ្ឌលគិរីដែលមានមនុស្សចូលរួមជាង600នាក់ពួកគេបានបង្ហាញពីការថយចុះនៃការប្រកាន់ខ្ជាប់នៅវប្បធម៌ប្រពៃណីដែលជាហេតុធ្វើឲ្យអ្នកភូមិបារម្ភខ្លាចបាត់បង់អត្តសញ្ញាណនាពេលអនាគតចាស់ទុំជនជាតិដើមភាគតិចភ្នងមួយចំនួនបានកត់សម្គាល់ថាសម័យប៉ុលពតបើទោះបីជាសិទ្ធិសេរីភាពត្រូវបានរែងខ្ទប់ក្តីតែទឹកដីប្រៃឈើឬធនធានធម្មជាតិគង់វង្សល្អងាយស្រួលប្រតិបត្តិប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចផ្ទុយពីសម័យបច្ចុប្បន្នជនជាតិដើមភាគតិចភ្នងរស់នៅឃុំដាក់ដាំស្រុកអូររាំងលោកតៃធីថ្លែងការពីថ្ងៃទី9ខែសីហាថាប្រិយសហគមន៍ដែលពួកគាត់ប្រើប្រាស់ជាសមរភាពកាន់តែរួមទុយទៅរួមទុយទៅពីមួយឆ្នាំទៅមួយឆ្នាំរៀដីលំនៅឋាននៅក្នុងភូមិកាន់តែចង្អៀតសំបីតដីសម្រាប់កប់សពនិងព្រៃអភិរក្សសម្រាប់ប្រពៃណីជនជាតិដើមភាគតិចក៏គ្មានសេសសល់សម្រាប់គម្រោងចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនោះដែរលោកបារម្ភថាទៅថ្ងៃអនាគតប្រសិនបើអ្នកភូមិមិនបានចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនិងព្រៃសហគមន៍នោះទេដីភិច្រានរបស់អ្នកភូមិនឹងត្រូវបានបាត់បង់ដោយសារតែការលក់ដូររបស់ប្រជាប្រដ្ឋក្រីក្រនិងការរំលោភបំពានពីជនមានអំណាចព្រះរាជមានការបាត់បង់ហើយព្រៃខ្មោចក៏មានការបាត់បង់នៅលើភ្នំដកក្រមុំស្ថិតនៅក្នុងសង្កាត់សក្តុមក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីអ្នកភូមិទទួលទានអាហារសាមគ្គីអ្នកខ្លាបង្កាត់ភ្លើងដាំបាយនិងសម្រាប់មន់ជ្រូកកាប់ក្របីសែនប្រេងសម្រាប់បរិភោគរួមគ្នានៅក្នុងពិធីពេញមួយថ្ងៃនៃខួបលើកទី14សម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជានិងជាខួបលើកទី24សម្រាប់ពិភពលោកជនជាតិដើមភាគតិចទាំងនោះតបតែងខ្លួនប្រាណបែបប្រពៃណីស្លៀកពឹងលេងខ្លួនលម្អដោយខ្សែកតាមប្រពៃណីរបស់ជនជាតិដើមភាគតិចជនជាតិដើមភាគតិចភ្នងរស់នៅក្នុងឃុំស្រែឈូកស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកប្រក់ជីបលើកឡើងថាអាជីវកម្មរ៉ែមាសជាក្តីព្រួយបារម្ភខ្លាំងបំផុតសម្រាប់ជនជាតិដើមភាគតិចគ្រប់ទីកន្លែងព្រោះក្នុងចំណោមជនរងគ្រោះបាត់បង់ជីវិតជិត20នាក់កន្លងទៅនៅខេត្តក្រចេះគឺសុទ្ធសឹងតែជាជនជាតិដើមភាគតិចហើយមកទល់ពេលនេះគម្រោងអាជីវកម្មរ៉ែបានរីកដូចផ្សិតគ្រប់ទីកន្លែងលោកថាជីវកម្មរ៉ែមានទំនោរភេច្រើននៅលើប្រភពទឹកអូធម្មជាតិនិងតំបន់ជំនឿរបស់ជនជាតិដើមភាគតិចបណ្ដាលឲ្យទឹកអូសំខាន់ៗដែលពួកគេប្រើប្រាស់មានសត្វធាតុពុលហើយសត្វពាហនៈនៅភូមិបានស្លាប់ជាច្រើនក្បាលហើយក៏មានជនជាតិដើមភាគតិចខ្លះប្រកាច់ស្លាប់ព្រៀមព្រៀមដោយមិនដឹងពីមូលហេតុតកាលណាដែលបាត់បង់វប្បធម៌ហ្នឹងហើយវាអស់ហើយបងមានអីទៀតអញ្ចឹងបានថាប្រឈមនឹងប្រឈមវាច្រើនពេករៀបរាប់រហូតដល់ថាมันអស់ទៅហ្មងទោះជាបងប្អូនសហគមន៍ហ្នឹងគាត់តវ៉ាយ៉ាងណាខ្ញុំឲ្យជួយអន្តរាគមន៍អីថាអាជ្ញាធរมันថាកន្លែងណាកន្លែងណាទេគឺអត់មានយកចិត្តទុកដាក់ជនជាតិដើមភាគតិចគួយរស់នៅក្នុងឃុំប្រមេស្រុកត្បៃមានជ័យខេត្តព្រះវិហារលោកស្រីទេពទឹមឲ្យដឹងថាជនជាតិដើមភាគតិចជាង200នាក់កាលពីថ្ងៃទី9ខែសីហាបាននាំគ្នាប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចនៅក្នុងឃុំប្រមេដើម្បីបង្ហាញពីទុក្ខកង្វល់របស់ពួកគេដែលកំពុងរងការរំលោភបំពានដីធ្លីពីសំណាក់ក្រុមហ៊ុនស្គមអំពើចិនហេងហ្វូនិងការបាត់បង់ខឿនប្រាសាទបុរាណការរំទួយទំហំព្រៃឈើបាត់បង់កន្លែងខ្វៀលគោនិងហិនហោចដើមឈើផលិតជាទឹកលោកស្រីថាទីកន្លែងដែលពួកគេធ្លាប់ប្រមូលអនុផលព្រៃឈើនិងរកត្រីសាច់និងកន្លែងគោរពបូជាបច្ចុប្បន្នបានក្លាយជាចំការអំពើក្រុមហ៊ុនចិនមួយផ្នែកធំមិនតន់ដល់ស្រ័យរួយរាល់នៅឡើយ
ពលប៉ះពាល់នឹងក្របខ័ណ្ឌក្រៃចំការប៉ះពលកលែងឆ្លាប់លោកបលែប្រៃរកសត្វប្រៃការនេសាទប្រៃបលែងការៈមុខជាខ្វះពលដល់មុខរបរសិលការទីប្រឹក្សាបណ្ដាញសហគមន៍ជួនជាដើមភេតិចនៅខេមរៈនគរីលោកក្រាំងតឡាថាពួកគេប្រពៃពីស្ថិតជួនជាដើមភេតិចនៅឆ្នាំនេះមានឧបសគ្គមួយចំនួនដោយសារតែអាញាធមូលដ្ឋានហាមអំណោយហែកក្បួនដែលអនុញ្ញាតឲ្យប្រពៃពីនៅនឹងកន្លែងលោកថាការប្រពៃពីនេះ អញ្ញាធោបានបញ្ជូនសមាជិកប្រដាប់ដាវត្តចម្រោះជាង40នាក់និងកម្លាំងជាការពីភូមិ5នាក់ដែលពង្រាយតាមខ្លមឺប្រកាសទីផងលោកបានតាមថាខ្លឹមសារសំខាន់ដែលជំរុញដើមភេតិចចង់អញ្ញាធោដោះស្រាយគឺវិបត្តិដីធ្លីលើភ្នំដ៏ក្រមុំដែលជាមជ្ឈមណ្ឌលវប្បធម៌របស់ជនជាតិដើមភេតិចរងការរំលោភបំពានជាបន្តបន្ទាប់និងស្នើអញ្ញាធោជាតិកំណត់ថ្ងៃទី9ខែសីហាជាថ្ងៃទិវាសិទ្ធិជនជាតិដើមភេតិចអន្តរជាតិ ដែលបញ្ចូលក្រុមប្រតិទិនឈប់សម្រាកសូមគាត់ឲ្យដោះស្រាយជាបន្ទាន់សូមឲ្យគាត់ឈប់ណាស់ឆ្នាំពោអ្វីដែលយើងបានដាក់ដល់6សម្បល់ចំណុចនឹងសូមឲ្យគាត់ដោះស្រាយទូយ៉ាងណាក៏បានបីឬពីរចំណុចលោកក្រាំងតូឡាបន្ថែមថានេះជាពិធីសំខាន់ដើម្បីដាស់ស្មារតីអ្នកភូមិឲ្យចេះសាមគ្គីគ្នាតស៊ូមតិទាមទារសិទ្ធិសេរីភាពដែលរងការរំលោភបំពានព្រោះកន្លងទៅនេះវប្បធម៌ពីខាងក្រៅជាឥទ្ធិពលមិនល្អកាន់តែច្រើន
ไทยในภูมิบ้านคลาจิจโจนงกรัวฟาดได้ทัวร์สายจำกาขมิ้นได้สมบัติกอบสอบจำนายเปรย์สมบัติกรุบจีก็เติร์กบานบัดบองจ้างสังกัดสกดมลบเปิดสภาพป้าได้ใช้เมืองประดับบอสเพียดอซิสเรย์จุ่มเวงกาปรบตีวินิได้ซาแต่สหกุมมันบานในเชิงลึกติดโจรมอาแก้ลิขิติกาสมปองจุนเจดามเพติกกัมพูชีลูกยุนโลรังทรายทามิ้นแฮปพอลมือจำนวนได้นอมอจุนเจดามเพติกน้องคริสทัวร์จำนวนสลักออจานรวมมีการพิวัตตมโนบริกิสนี้ได้ตรวจจุ่มลิปโอเกปีภูมิกำนัดบัดบองทุนเทียนทอมจิตได้ทัวร์จุนเจดามเพติกมันอายดอกโหดอันอพอลปริเชอร์มุตรตรงเซตเกตบานลูกท้าจุนเจดามเพติกพิจิยมสำรับสำรวจคลุ้นเตือนปาร์บอสังกุมโดยจีการทัวร์กัสกัมก็ปัตย์ในเกรียดได้ทรีระบบประกอบตะบานบัดบองกาสพอกเมติปซาคือชิมูลไฮด์ได้เฟื่องปุ๊กเก้บังคอมจัดจำนาสระอภิมโยบายปลายปลุ่นจังสะกมรงครูมาจนวนตะบานเลียปอเตชีปะดวดปอเตเองจังเตเองจังเตทัวร์สตรีเพียบนักนงกาบัญชีมันเตสตรีเพียบนงกาต่อสู้มันเตรมอยก็เลิกลาของปีปัญหาได้ทลีเวียตะบานกำเรียมกำไฮกันลองเตลูกคนแซนท็อปไลน์คอนโทรลนำมาให้ปีกนโยบายเลิกสตูสเทียร์รนเนอร์ระบบจุนจดามเพติกในกลุ่นโยบายจอมจีในทรีจุนจดามจีกรรมสัตสมัวเพียบรวมแต่ฉบับเจียดในอันตรายเจียดดับใบเลือกปุ๊ชีวเพียบรณรบจุนจดามเพติกก็เป็นตายมันเซอร์มีประสบเพียบนุตีลูกโลร้องบันแทมท่าประตูใบจีประมกดังนอมบังการดำเนินกลุ่นโยบายจอมจีในทรีจุนจดามเพติกในตัวสกอสในประกาศชีสกอลระบบองการสหประชาเจียดได้มีกระทรวงแต่งประมุ่ยจีเซนาติกาอันดับวิสัยจุนจดามเพติกได้ก็เป็นตายยุนการจูจุนจดามเพติกนักดอสไลปัญหาประชมมจำนวนนึกซ้อนเลยให้จนเจดามเพติกในแต่บรรทอนตัวบานเพียบเกาะกระไรปิงลิงปีญาโทระบบกรองพรมปิงสหกุมจนเจดามเพติกบนแทมทางการประดับในสัมปทานเศรษฐกิจระบบระบบกรองพรมปิงคือเจียดามแฮดและน้องใบปิจิบรอดบัดบองในคลีหนึ่งไซจุกาเรียญาโทธนาโมลทานธนาแคทหนึ่งธนาจิตมันเยอะจะตกดักดอสไลปัญหาโนเตปุ๊กเกสังเกตเห็นท่าวิบัตินโยบายในจอนาทีพรำกันลองเต๋อสหกุมได้ชื่อจ้าหรือบอลมือประชื่อตระบานยาโทมูลฐานกุมริมกำแหงหนึ่งรัฐบัตรมันเอาเมียนการจูบประจุมสไฟโรดดมาสไลขยมซอนจารธาอาซิสไรริกาปีรอทนีวอชิงตันបាទលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលស្នើឲ្យមានការចាត់វិធានការការពារសុវត្ថិភាពអតីតយុទ្ធជនពិការម្នាក់ឈ្មោះហេងសឿនរស់នៅភូមិព្រៃពីយឃុំព្រៃផ្ដៅស្រុកឈូកខេត្តកំពតក្រោយពីមានការចុះផ្សាយថាអតីតយុទ្ធជនពិការរូបនេះបានបំផុសបំផុលឲ្យជនអនាធិបតេយ្យទៅកាប់ទន្ទ្រានដីខុសច្បាប់នៅទីតាំងភូមិព្រៃពីយលោកហេងសឿនថាជនមានអំណាចរំលោភយកដីពីពលរដ្ឋនៅភូមិព្រៃពីយបានខឹងសម្បារូបលោកនឹងចង់គម្រាមអ្នកភូមិដតីទៀតឲ្យបោះបង់ដីធ្លីដើម្បីទុកឲ្យក្រុមហ៊ុនអតីតយុទ្ធជនពិការឈ្មោះហេងសឿនដែលអះអាងថាធ្លាប់រងការវាយឲ្យសន្លប់ជាច្រើនដងពីកងកម្លាំងរបស់ឈ្មួញដីឲ្យអាស៊ីសេរីដឹងថាលោកមិនបានភ័យទេ
đại xa lúc mình bán thuốc khô chấp bạp. Lúc bằng to tha chung môn rốc xí đấy, tại anh ta bảo bờ hương xa lờ bồ rọt nợ phùm bầy bía, nâng bồ rọt đọt tay tiệt, đại tại anh ta tỏ bá tiêm tiệt đầy chùm lúc một vinh. Xa bồ rơ mên Fresh New, đại gom trô rộ bọc Krong Phnom Penh, cả tịch ngay tì bảo môi xây há, bàn chốc xa bằng phơ ca bật. Thả lúc hình xướng, trở bàn bồ rọt, nâng ở nhà thô nợ khôm trọc bèng phléng, sọc chúc khát cầm bốt, chặt tốc chứa mê khá lông khănông ca đặc nôm Krong Mà Na Thơ Bật Tây, một vị sọc xênh xênh, rù miên sọc tật chú, sọc đông túng, khôm về rây nê sọc bầy núp khát bà xe nụ, áo tây chạp đây nơi chấm nói phùm bầy bầy, đòi á áng thà chỉ đây xa mà tiên sẵn cùng một cách rồi bỏ rọt. Đại bằng coi miên chùm lúa, rồi viên nẹ miên đây càng cạp nơi tì nụ, nâng nẹ mọc chạp đây thmấy, bà bò lờ đây nẹ miên một chà, nâng bòm phô áo bò rọt, đạc bị bẩn đắng tờ rọt tập bá xa lá khát cầm bốt, đàm bay rê ca bòm phơ ca bớt chun lúc áp bí bá khát cầm bốt. Lúc hình xướng, hai ca chọc sai rồi bỏ Fresh New, thà chỉ ca bòm phơ ca bớt. Chẳng tôi đã nhóm tôi tốt, tôi thay nhóm tôi tốt vừa lưu vào bức kỳ chân trò tàm nhóm, hay nâng khả đăng non của tôi nó gọt trò tàm nhóm. Chẳng tôi một lời cao tới, đồng bây chạp tầm hợp nhóm. Của thà trình nhu nâng, sai, tôi thay về khi lưu trị trại kỳ chân tốt, rồi về tầm lời cao tới, đồng bây một phần thân lưu rưu ra thật bà chứ nhé. Cả rần này tầm nó đầy thư lý rồi viên bộ rọt phùm bầy bầy, cho bẹp bọn nâng bầy bập bôn chmô am Tu chiếc bắt đầu áp hị bá khát gầm bớt chỉ trả nẹ, có tùm nuông màn toàn bàn màn chọp tiền. Bố rốt rốt nơi phùm bầy bầy á áng thà chỉ nhật nhọp, gồm lục ám phò lín, tài anh tài bà ẩm bơ hương xá, đột bòm phlánh bà tè xâm bánh, nâng cắp bòm phlánh phò lâm nam bố rốt, đòi khí miên nhờ nhớt đầy. Lục hình xương thlop á áng thà ca phì bòn màn chân ám môn, gồm con cầm lăng rồi bò nẹ sợi hiên cồn thí, bàn chạp chong rụp lục, Vì ai xin lập chỉ tràn đông nơi khăn ông phía rồi bỏ lúc khăn ông phùm bầy bầy. Cả nó nè phùm mọi đăng thà bà đầy bà bồn bì nè ní, bàn bà nghe chỉ tì bạc xa bà thiên rọt sập phía lục hình xâm rấn, đang bây xâm lật vì thơ bạp nè phùm, bằng khom ở chạy trên bì lùm nơi thán, đang bây dọc đây tới chùa lòi cơm hôn chụp bón đam đầm nam rịch. Cả vì thằng ngày tìm mà phây bà môi khai mê xa cho nàm bì bón đọc rầm bấy, bà chìa bà rọt phùm bầy bầy mà nè, cứ ปราบอาซีสไรแจงสำเร็งสับสัวธากรมปะปัวระบอกลูกอัมพอลินนังแนสไรเฮียงกุนทีจำนวนเจียงมาเพยเนี่ยบานนอมคเนตกับบอมพลายพอลำนำระบอกกอดดารูมเมียนสไฟขนอลหนึ่งเจ๊อจิจรานดามพร้อมเตียงวีบอมพลายลอดดัดชุ้งได้กอดปลาสำรับประกอบระบอจิงจำจิวัฒน์ไทม์เตียดพองปัวรัดดาได้บรรโตธากรมจุนบังกอกอบานดัดบอมพลายเตียสเบอร์ระบอกกอดมวยขนองเตี้ยได้ทเวไอกอด ตรบัดบองตีลมหนึ่งนึ่งกำปองปลุยบารมปีกาควักขาดเสบียงอาหารแต่ไงหมกชายยศจ้าที่บนน้ำมาเวียนเปลี่ยนเตียนเจ้าบ้านจะเตะจะเตะมองนึกว่าบ้านเอาไงนี่เตะแต่เดือดแต่แบบจ้าโจรตามมุนเตะตาใจไปรู้ตะเต้าแต่เราแกโมเวนดอกโจรแต่กัดดงโจรแต่กัดควายโจรมาเจ้าไวรอโจรยังไงฮู้เสียจนนอนนี้ไปแต่เนียนนะตุ๊กตุ๊กจะจับใจห้อง การปิดไงตีมาเพย์ปรมปีเมษากันลองตื้อข้อตะการไล่ประเทศรัสเซียกัมพูชาโลกแห่งสำเริญบานเจนสกเรย์ประกาศเพลียมเพลียมได้บานบัญเจตาข้อตะการไล่ส้มประกาศกอลตุนังปะได้แซดจำพวกสกามาเพียบระบอชมูอัมพอลินนังชมูเฮียงกุนทีได้บานยกชมูธนาดักน้อมเตอร์ปราประขนมกรุบตรงเวอร์ตุจรัสอย่างไรได้น้อมไอปะปอลเกตยุทธนาดักน้อมนังส้มบัมเปียวเนียวดอลัญญาทอมเมนสมัตเกจ เมตตาจัดวิทยาการตามเพลย์ฉบับจิตโทรมิ้นไอ้บ้านตั้งรังบ่มพอดมวยไทยบรรทบคือไทยตีมาเพย์ประบายเมษาประเดี๋ยวประปนชมูอัมพอลินหนึ่งเฮียงกุนทีบ้านตอบเลยคัดเตยข้อตะการไล่ลูกให้สำเริญวิ่งได้ปะได้แซดท่ามันบานยกเงียจิตตีปรักษาเตยกลมเรียมกลมหายหรือเพื่ออำเภอตุจรัตนามวยตีเนี่ยภูมิปรีเปียธาจับไปเปลือกหมกเนี่ยภูมิเลงเซรองกากลมเรียมกลมหายหรือเวทเพื่อบาป ให้บานนอมคณีเฮียนตะรุ่นในเลือดใดขนมพุ่มเปรย์เปียเจียบรรดาบรรดาวิ่งจำนายยศจนปีกาเชื่อมขางลูกเฮงเสื้นเอาอาศิสไรดังทากลายปีอาภิบาลขาดกัมปอดทำไมลูกเจียวตายบานโจรกันดำนายมันต่อปีอาภิบาลขาดกัมปอดจ้ะลูกจันเจสดาได้กันดำนายจีอาภิบาลขาดมันตอนบานมุชนามพองลูกเจียวตายบานบัญชีเอาเมียนกาเสบังเกตจุ่มลูกใดทะเลนี้หนึ่งบานสไดบรรโตเอาเมียนไตรวะเวงใดทะเล
ได้วัดได้อายปวดรอดหายนึกมันพร้อมเจนพลองกรรมสัตว์อายลูกให้เสื้อหน่อยดังทาอาภิบาลขัดกำปดลูกเจียวตายบานบัญชีอายเมนกาเสบังเกตจีสำงัดลางวิ้งให้บานประกาศเทเนียปราปวดสมกลมอายเมนกาเพย์คลาดปรุยบารมหนึ่งเลือกตักจัดอายปวดโจลตรุนเลือดได้กรรมสัตว์วิ้งมนตรีกรรมวิธีปงเริงสัตว์อำนาจหักกลมมูลฐานในสมาคมอาทกลูกแปนบนน้าการปิดท้ายตีประมวยใส่ห่าบานเจนสกได้ประกาศจีสาเทระนาเพลียมเพลียมเมียนจำนองเจิงทาเทโรนกรรมโคเคิลเลยุติจนปิกาเจิงเฮงเสื่อนในขนองใดสามเตียนสังกมกัยภูมิเปรย์ปีคมตระแปงแพลงสรกชุกขัดกำปอดสกได้ประกาศจีสาเทระนานี้ทเวลางกลายปีประปอนโฆษณาเฟรชนิวจบสายทาโลกเฮงเสื่อนจีเมดักนอมยุ่งยงจนอาณาธปไตยเอาจับได้ประเดประดาในภูมิเปรย์ปีขนองสกได้ประกาศนู่ลูกแปนบนนาสเซธายุติจนเฮงเสื้อนบานเทเวแปลิกรรมดำใบกาปีประเทศจีดบรรดาลอยปีกาเจิงสดามกรอมจุงกงลอยซาจวนมิ้นในสมรภูมิไปเลนกาปิดไงตีดับรามคายกัญญาชนะมวยปอนประมวลรอยแปดสับประมวลบาตุใบจิตทะเลคลุนปีกาเจิงมวยจมเฮียงกอดด้อยยุติจนเฮงเสื้อนกองปุ้งบำราการเงินในองกระเพียบยุติจนปีกาขาดกำปอดยุติจนปีกาเจิงลูกเฮงเสื้อนเมื่ออายุสายสับประมวลชนะเมียนแพร่เยียโกนใบเนี้ยนังจ่ายปลอมมาเนี้ยกำปองเพียคลุนได้ซาตมโนได้ซามาเตียนสังกมกิจระเวียงปวรัดไกรกรอมรอยมวยกรัวซาจิมวยลูกอัมพอลินนังแหน่ใส่เฮียงกุนทีนักนองภูมิเปรย์ปีคมตระแปงเพลียงสกชุกขัดกำปอดยุติจนปีกาลูกเฮงเซือนรวมจิมวยปวรัดไกรกรอมรอยกรัวซาได้ละญาทอมูลฐานจัดธนาเจียกรัวซาขมิ้นใดบานขัดคำสนาสมใดซามาเตียนสังกมกิจตั้งไปชนามปีปอนประมุนหายในชนามปีปอนลำมวยกลมรงสมใดสัมปทานสังกมกิจก็ตัวบานกาโยลปรมปีริรัฐาพิบาลหายก็เมียนกาบังใจจิตเพลกาในไงตีมาเผยบุญขายโตล้าชนามปีปอนลำมวยได้เมียนวัตเมียนอภิบาลขัดร้องลูกจึงพอล้าอภิบาลสกชุกลูกคำหอมประเทศมณฑีเรียบจำแดนใดนโกรุปเนจิกรรมสำนังนันโซริยาวใดขาดกำปดวิสระกอปางปนรอดเป็นลูกปลอมเคลียบัญเจธาได้ได้บังใจสัมปทานสังกมกิจมันอายลุติงบานเตขนมระยะเป็นปรามชนำเทวอัยปวรสโยดังจบานะจำปูและคันสัมปทานสังกมกิจการตัวได้สัมปทานสังกมกิจได้ขนมมวยกรัวซาตัวบานได้ลมเนยทานตุ่มหุ่มห้าสิบเมตรกลนังสามสิบเมตรได้กสิกรรมตุ่มหุ่มหกสิบปีเมตรกลนังปีร้อยหกสิบเมตรรวมแตงได้บำรองตุกเจียงมร้อยเฮตาได้วัดปรามปีเฮตาสลาเรียนประมวลเฮต้ารอดตะบาลเป็ดใบเฮต้าซาใบเฮต้านั่งลำบอนตักสานปรามเฮต้าอาซีสไรมันอาจจะรับประพบสมการชลายต่อปีใดประปวนชมวนใดลูกอัมพอลินนั่งแนสไรเฮียงกลทีบานเตในไทยตีประมวลใส่หาปนตายลูกอัมพอลินทรวปราบอาซีสไรก้าวไปไทยตีดับประมวยอุสเพียชนามปีปอนดับประปีถ้าลูกมันได้บานกลมเรียงกลมหายหรือเพื่อบาปัวรอดตีคือเมคลาวในกรมจนอาณาธปไตยบานมวลบังกัดเกตยุโลกเรื่องนี้คือจะเรื่องเลียบปอตามใบมวลบังกัดเธอไอ้คนเกตยุบักย่อมนี่ยังต้องเรื่องจังไอ้เรื่องนี้แม้แต่การแล้วไอ้การดีไว้ที่ตัวเมคลาวเกตจะนับแต่ชัวติงมาเต่าละหุ่นยังจอมเฮียนยี่ทักกรมนี่คือกรมอาณาธปไตยมนตรีกรรมวิธีปงเริงสัตย์อำนาจหากรมมูลฐานในสมาคมอาทกลูกแปนบนน้าปราบอาซีสไรในไทยตีประบวนใส่หาทาสมาคมสัตว์มนุษย์อาทกปัจจุบันเราเคยทาเมียนการในชมวนใดรำลบบ่มเปลี่ยนใดสามเตียนสังกมกิจได้รับทาพิบาลใจจูนจนปีกาหนังปวรดไกรกรอหนังขนมพวงเปรย์เปียปัดแมนลูกแปนบนน้าทาขนมจับสไดปีกาพอได้สังกมกิจมาจ้าได้เมียนสัตว์ลุได้ขนมระยะเปรย์การกับบานปรามชนำปนตายอาทกเราเคยทาได้สามเตียนสังกมกิจหนังพวงเปรย์เปียเมียนกาคบคัดคณีลุตั้งปีปวรดเติบการกับบานหมู่ชนำลูกแปนบนน้าซาโตจมพัวอาภิบาลขาดกำปดลูกจิ๋วตายได้เติบการดำไหนกำปงรกดำนาสายจูนปวรด
ហើយបាទវិជ្ជាការសម្រាប់របស់អាយ៉ាមអភិបាលខេត្តសកលនឹងគឺជារឿងត្រឹមត្រូវបាទពីគូគាត់រងគ្រោះយូរហើយបាទនៅខ្លះខ្ញុំនៅតាមឃើញគាត់នៅដេញនៅតាមរបងតែគេដែលកៅវិបត្តិបងនៃតាមប្រទៀននឹងអញ្ចឹងវាអាចជាប្រធានសម្រាប់គាត់ណាហើយខ្ញុំក៏ថ្លែងអំណរគុណដល់អាយ៉ាមបាទខេត្តសកលដែរសូមឲ្យលោកធ្វើរឿងនៃបានសម្រាប់ជូនប្រជារដ្ឋយើងនៅក្រៅក្រសួងបានតាមប្រទៀនទៅកិច្ចការមហាវិទ្យាល័យឲ្យគាត់ទាំ
รูปลูกนั่งเนี่ยภูมิมันคลายการประดังประดอลคเนียเตอร์ตลากาตีได้สารลูกมันบานเถื่อเขาฉบับลูกปัญญาทานนั่งบรรทอสกรรมเพียบเตียนเตียได้สัมปเตียนสังกรมไก่นุ่มหมกเว้งประตูจิตเตอร์ต่อสู้อยู่ชั่นนำหรือเตอร์ยกจีวัตรจีดามต้นกระดอยลูกนันเองจิตีเมตรัยวัดชูอสีสไรสายตามระลอกเพดากาคลายหรือสอดเบลตามกำรัดนั่งกำพูดโดยต่อเซนีเฟลพรัดจับปีมองปรามกันละดามองประมวยกันละตามระยะระลอกเพดากาคลายมวยเมินใบปอนปรำปีรอยสายสับกิโลเฮิร์ตสมานั่งกำพูดมาเผยปีใหม่นั่งมวยเมินปรามปอนปีรอยเจ็ดสับปรามกิโลเฮิร์ตสมานั่งกำพูดมาเผยใหม่เฟลยบจับปีมองปรำปีกันละดามองประใบกันละตามระยะระลอกเพดากาคลายปรำบนปอนปรำปีรอยกิโลเฮิร์ตสมานังกำปูสามสิบมวยเมตรหนึ่งมวยเมินปีพวนมวยร้อยสายสับกิโลเฮิร์ตสมานังกำปูมาเพย์ปรามเมตรบาทส้มออกกลถ้าเชื่อบรรดาตะเกียบนี้ยังขยมโสชีวีสมจูนปอนเมียนบรรจับជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកគ្រប់មើលការបោះឆ្នោតព្រួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងថ្កោលទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายៗនោះក្រុមអ្នកវិភាគអំពីញើឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជៀសផុតពីទណ្ឌកម្មទាំងនេះចំពោះសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិករួមធ្វើបាតុកម្មប្រឆាំងវត្តមានរបស់លោកហ៊ុនសែនតារាអានថានឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិលើទឹកដីនៃសហរដ្ឋអាមេរិកនៅពេលខាងមុខនេះអ្នកវិភាគយល់ថាបាតុកម្មនេះនឹងធ្វើឲ្យអន្តរជាតិកាន់តែខ្វល់ខ្វាយពីបញ្ហារបស់កម្ពុជាចក្រនិកកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចលើកលែងការផាកពិន័យពលរដ្ឋ5នាក់នៅខេត្តកំពតទាក់ទងទៅនឹងការធ្វើយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់នោះមានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកៅយិតឡាយសួងសារ៉ាន់និងម៉មសុធីសេចក្តីប្រកាសព័ត៌មានរបស់គរជបកាលពីថ្ងៃទី10ខែសីហាបង្ហាញថាការសម្ដែងការលើកលែងផាកពិន័យនេះគឺក្រោយពេលដែលក្រុមប្រឹក្សាជំនុំជម្រះគរជបរកមិនឃើញថាអ្នកទាំង5ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការរៀមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេគណៈបកផ្នែកជប់ក្រប្រកាសមិនទទួលយកលទ្ធផលការបោះឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ទៅសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងខ្លាយនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះជាការលួងលោមអ្នកគាំទ្របកកំឲ្យខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលថាគណៈបកទាំងអស់មានសិទ្ធិសំណៃមតិកម្មករកម្មការិនីជាង200នាក់នៅរោងចក្រ Julie Apparel ក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបាត់ផ្លូវជាថ្មីដើម្បីទាមទាររកដំណោះស្រាយបន្ទាប់ពីពួកគាត់បាននាំគ្នាឈរនៅដេកយាមនៅខាងមុខរោងចក្ររងចាំដំណោះស្រាយចិត្តកន្លះខែហើយដោយសារតែការរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រមន្ត្រីក្រសួងការងារសន្យានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុក្រសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងការងារកុំភូតកុហកកម្មករតទៅទៀតលោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទវ៉ែនសុកមេតនាងខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលា